លំអិតបន្ថែមទៀតក្រោយពីជនដៃដល់ដែលបានបាញ់មន្ត្រីនគរបាលត្រូវបានសមត្ថកិច្ចបាក់បាញ់នៅពេលថ្មីថ្មីលោកផៃវណ្ណាបានចេញមកបង្ហោះសារយ៉ាងច្បាស់ច្បាស់ដូចនៅថាសូមជម្រាបផងដែរថាលោកផៃវណ្ណាដែលជាអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមដល់លោក3មួយរូបបាននៅពេលថ្មីថ្មីលោកធ្លាប់បានបង្ហាញប្រវត្តិរូបរបស់បាជនដៃដល់គឺជនដៃដល់នេះមានប្រវត្តិមិនធម្មតាឡើយអញ្ចឹងឯងបានរត់លឿនដូចជាទន្សាយនោះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ជនដៃដល់ដែលបាញ់នាយរងការិយាល័យព្រមត្តនកម្រិតស្រារាជធានីភ្នំពេញឈ្មោះអៀនអារ៉េនហៅរុនផាន់ហើយបានរត់គេចខ្លួនពីខេត្តបាមួយទៅខេត្តមួយត្រូវបានកម្លាំងសមត្ថកិច្ចតាមប្រម៉ាញ់យ៉ាងយកចិត្តទុកដាក់កាលពីថ្ងៃទី15ខែមករាឆ្នាំ2021បន្ទាប់ពីជនសង្ស័យបានបាញ់តដៃជាមួយនឹងសមត្ថកិច្ចនៅខេត្តក្រចេះបាទពេលនេះលោកឧត្តមសេនីយ៍ឯកឆាយគំខឿនអគ្គស្នងការរងនឹងជាអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានប្រាប់បណ្ដាញសារព័ត៌មានបាទក្រោយកម្លាំងសមត្ថកិច្ចបង្ក្រាបជនដៃដល់បាទពេលនោះលោកផៃវណ្ណាលោកបានបង្ហោះសារថាសូមអរគុណបាទក្រុមបាទស្នីភររបស់អគ្គស្នងការនគរបាលជាតិកងកម្លាំងពាក់ព័ន្ធគ្រប់ប្រភេទរួមទាំងអាជ្ញាធរដែនដីផងដែរដែលចូលរួមគ្នាប្រើប្រាស់កម្លាំងសរុបបង្ក្រាបជនដៃដល់ពាក់ព័ន្ធជាមួយនឹងឃាតកម្មលើបាទនាយរងការិយាល័យព្រមត្តនកម្រិតស្រាលរាជធានីភ្នំពេញទទួលបាននូវភាពជោគជ័យលោកឧត្តមសេនីយ៍ឯកឆាយគំខឿនអគ្គស្នងការរងនិងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកបានបញ្ជាក់ប្រាប់បណ្ដាញសារព័ត៌មានឲ្យដឹងថាជនដៃដល់ដែលត្រូវបានបាញ់បាត់បង់ជីវិតនាយរងព្រមត្តនកម្រិតស្រាលបាទស្លាប់បាទក្រោយផ្ទុះអាវុធបាទមួយប្រាយជាមួយនឹងសមត្ថកិច្ចនៅខេត្តក្រចេះដោយសារតែជននោះបានបាញ់តដៃមិនព្រមប្រគល់ខ្លួនតាមស្រមូលកងករណីនៅក្នុងការផ្ទុះអាវុធនេះបានកើតឡើងនៅល្ងាចថ្ងៃទី15ខែមករាឆ្នាំ2021នេះនៅចំណុចអូកណ្ដៀងស្រុកសំបូរខេត្តក្រចេះបន្ទាប់ពីកម្លាំងនគរបាលព្រមត្តនក្រសួងមហាផ្ទៃសហការជាមួយនឹងកម្លាំងនគរបាលស្រុកសំបូរនឹងនគរបាលខេត្តស្ទឹងត្រែងលំពតជនដៃដល់បានដល់កន្លែងដែលត្រូវបាក់បាញ់តដៃគ្នាជាមួយសមត្ថកិច្ចហើយជនដៃដល់មានឈ្មោះអៀនារ៉េនដែលបានបាញ់លោកវរៈសនីបារ៉េតស៊ីណេតនៃរោងការិយាល័យព្រមត្តនកម្រិតស្រារាជធានីភ្នំពេញកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2020បាទបន្ទាប់ពីមានទំនាស់ដោយរឿងគ្រោះថ្នាក់ចរាចរណ៍នៅមហាវិថីសាប៉ូរ៉ូស៊ីត្រង់មុខព្រលានយន្តហោះអន្តរជាតិភ្នំពេញដែលស្ថិតនៅក្នុងបាខានពោសានជ័យតាមប្រភពព័ត៌មានឲ្យដឹងថាខ្មានកំភ្លើងដែលបានបាញ់នាយរងព្រមត្តនកម្រិតស្រារាជធានីភ្នំពេញបាទរូបនោះគឺដោយបាញ់មិនញញើតដៃរួចរត់គេចខ្លួនឆ្លងកាត់ពីខេត្តមួយទៅខេត្តមួយបាទស្ទើរបន្សល់ស្ទើរមិនបន្សល់ដែនបាទនោះកំពុងតែត្រូវបានកម្លាំងប្រដាប់អាវុធធ្វើការឡោមព័ទ្ធនៅចំណុចភ្នំខៀវបាទព្រមប្រទល់ខេត្តស្ទឹងត្រែងបាទជាប់នឹងខេត្តក្រចេះតាមប្រភពព័ត៌មានបង្ហាប់ថាខ្មាន់កំភ្លើងបាទខាងលើនេះបានប្រដាប់ដោយអាវុធចំនួន2ដើមទៀតផងនៅក្នុងករណីនោះមានអាវុធវែងអាវុធខ្លីមួយដើមបាទទៀតដែលបច្ចុប្បន្នកំពុងតែសងំលាក់ខ្លួនដែលនៅភ្នំខៀវបាទជាកន្លែងមានប្រិយសមុខស្មាញ់ខ្លាំងកម្លាំងសមត្ថកិច្ចនៃជាតិនីភ្នំពេញមួយចំនួនបាននៅគ្រាដែលកម្លាំងនគរបាលបាយោធាបាខេតស្ទឹងត្រែងនិងខេតក្រចេះសរុបគ្នាជាង100នាក់ចុះទៅដល់កំណត់គោលដៅមុខសញ្ញាដោយបែងចែកកម្លាំងជា3បាព័ទ្ធជាស្នែងក្របីដើម្បីខ្ទប់មិនឲ្យជនល្មើសអាចរត់គេចខ្លួនបានទៀតនេះទោះបីជាយ៉ាងណាពួកគេបានមកទល់នឹងរសៀលថ្ងៃទី15បាទឆ្នាំ2021នេះមុខសញ្ញាខ្មាន់កំភ្លើងខាងលើដែលស្ថិតនៅក្នុងភាពស្ងប់ស្ងាត់នៅឡាយខណៈដែលកំពុងប្រដាប់អាវុធយាមកាមស្ទើមិនបាទបានដេកបានពួនមួយជប់ទៅហើយបាទរួមគួររំលឹកផងដែរថាខ្មាន់កំភ្លើងដែលបានបាញ់បាទទៅលើលោករាសនីរេស៊ីណេតបានបាទបន្តរត់គេចខ្លួនពីខេត្តមួយទៅខេត្តមួយឆ្លងកាត់ព្រៃបាទជ្រោះភ្នំច្រឡងដងអូបាទកាត់ស្រុកនឹងកាត់ភូមិបាព្រៃព្រឹក្សាបុព្វតាទាំងឡាយពេលនេះរសាត់ខ្លួនដល់ខេត្តស្ទឹងត្រែងជាចុងក្រោយបាត្រូវការតាមប្រម៉ាញ់របស់សមត្ថកិច្ចបាបាញ់ស្លាប់នៅនឹងកន្លែងតែម្ដងគឺនៅខេត្តស្ទឹងត្រែង
បើតាមលោកផៃវណ្ណៈលោកអះអាងថាបើជនភៀសខ្លួនបានទៅដល់ស្រុកកោះញែកខេត្តមណ្ឌលគិរីបើថ្ងៃទី4ខែមករាបានបន្តរត់ទៅកន្លែងខេត្តមណ្ឌលគិរីបើស្រុកលំផាត់បើពេលនោះបានបើវាក់អើជាមួយនឹងប្រាសសមត្ថកិច្ចបាននឹងជនដៃដល់បានបើករថយន្តបំបុកប្រាសតែម្ដងហើយបើបោះពួយយ៉ាងលឿនបាទទាំងរជននិងប្រពន្ធកូនគិតកោសំងំលាក់ខ្លួននៅក្នុងព្រៃមួយយប់ទើបបាទថ្ងៃទី6ខែមករាឆ្នាំ2021បានរត់ទៅខេត្តស្ទឹងត្រែងវិញខណៈគិតកោបាទក៏ព្យាយាមគេចខ្លួនបន្តបន្តទៀតបាទទៅខេត្តផ្សេងផ្សេងជាច្រើនទៀតប៉ុន្តែដោយសារមិនអាចទៅរួចបានគួរឲ្យដឹងផងដែរថាគិតកោដៃឆៅសាវតាមុខសញ្ញាបាញ់នាយរងព្រមត្តនកម្រិតស្រាលបាននៃនគរបាលរាជធានីភ្នំពេញមានឈ្មោះអៀនណារ៉េនហៅរិនផាន់អាយុ38ឆ្នាំស្នាក់នៅផ្ទះលេខ50 38A1 បើផ្លូវ110ភូមិ16សង្កាត់ផ្សារកណ្ដាលទី1ខណ្ឌនន្ទពេញដោយឡែកនៅដើមឆ្នាំ2003បើឈ្មោះអៀនណារ៉េននិងប៉ាពួរធ្លាប់ធ្វើសកម្មភាពបើប្លន់បើលោកអមរតសាឌីគឺប្លន់យកទូរស័ព្ទនូគៀ9200នៅចំណុចផ្សារកាប់កោសង្កាត់ទន្លេបាសាក់ខណ្ឌចំការមននៅរាជធានីភ្នំពេញបាទតាមការបង្ហោះរបស់លោកផៃវណ្ណៈហើយជាចុងក្រោយបាទជនល្មើសនេះបាទត្រូវបានប៉ូលីសបាញ់ស្លាប់បាត់ទៅហើយបាទដូចនៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្តទៀតសូម Subscribe និង Like